ឯកឧត្តមនាយឧត្តមសេនីយ៍ជាសកុនធាអញ្ជើញចូលរួមជាគណៈអធិបតីក្នុងវេទិកាសាធារណៈស្ដីពីកិច្ចប្រតិបត្តិការបោះសម្អាតគ្រាប់យុទ្ធភណ្ឌមិនទាន់ផ្ទុះក្នុងស្រង់នៃវេលិចក្នុងបាត់ទន្លេរបស់ក្រមការងារអន្តរក្រសួងមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education អៃដោមនាយឧត្តមសេនីយ៍ជាសុគន្ធារដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាអនុប្រធានក្រមការងារអន្តរក្រសួងនៅថ្ងៃទី28ខែមករាឆ្នាំ2024បានអញ្ជើញចូលរួមជាគណៈអធិបតីក្នុងវេទិកាសាធារណៈស្ដីពីកិច្ចប្រតិបត្តិការបោះសម្អាតក្របយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនិងស្រង់នីវេរលិចក្នុងបាត់ដន្លេដោយមានសមាជិកចូលរួមពីអៃដោមស៊ុងមៃគីរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហេរ៉ាញ់វត្ថុ អាយដោមចៅភក្តីរដ្ឋលេខាធិការក្រសួងការពារជាតិអាយដោមហេងរតនាប្រតិភូរីរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាអាយដោមយូសមូនីវ៉ាត់អនុរដ្ឋលេខាធិការក្រសួងរាយនងធម្មពុលលោកអភិបាលរងខេត្តព្រៃវែងលោកអភិបាលរងខេត្តកណ្ដាលមន្ត្រីអាញាធិបតេយ្យ ក្រុមមេប៉ោសមាជិកភូមិកំពុងកำลังប្រតិបត្តិការក្រោមតึกរបស់អង្គការស៊ីម៉ាក់នឹងប្រជាពលរដ្ឋមកទៅស្រុកពីមជោខេត្តព្រៃវែងនិងស្រុកលើកដែកខេត្តកណ្ដាលសរុបប្រមាណ250នាក់ បន្ទាប់ពីរបាយការណ៍ស្វាកម្មដោយលោកអភិបាលរងស្រុកលើកដែកនេះឱកាសនោះដែរលោកម៉ុងសុគន្ធធិរតប្រធាននយុកដ្ឋានគណ្ដាលទទួលបន្ទុកកងឯកភាពបោះសម្អាតមីនដើម្បីអភិវឌ្ឍក្នុងអង្គភាពពិសេសប្រតិបត្តិការក្រមទឹកក៏បានធ្វើសេចក្តីរាយការណ៍ সং ខេបស្តីពីប្រតិបត្តិការបោះសម្អាតគ្រាប់យុទ្ធភណ្ឌមិនទាន់ផ្ទុះក្រមទឹកគ្រប់ជូនគណៈអធិបតីនិងអង្គពិធីជ្រាបថាបញ្ហាទូតទៅនៃនីវៀ លោកល <Igloo> េចក្នុងទឹក <virttha> នឹងក្របមិនតាន់ផ្ទុះនៅកម្ពុជាផ្អែកតាមព័ត៌មានពីប្រជាពលរដ្ឋព័ត៌មានស្រាវជ្រាវសើបអង្កេតតាមបច្ចេកទេសនិងឯកសារនានាកម្ពុជាត្រូវបានរងការវាយប្រហារចំនួន384លើកនឹងការទម្លាក់គ្រាប់បាយធំធំប្រភេទ KM84 ទម្ងន់925គីឡូក្រាម KM83 ទម្ងន់450គីឡូក្រាម KM82 ទម្ងន់230គីឡូក្រាមពីយន្តហោះជើង10000គ្រាប់នៅតាមដងតលេសឆ្នាំ1969ដល់ឆ្នាំ1973 ក្នុងអំឡុងសង្គ្រាមឆ្នាំ1970ដល់ឆ្នាំ1975សង្គ្រាមបានបានប្រហារនាវៀដដកគ្របជាច្រើននៅតាមដងទន្លេមេគង្គជាស្ដែននៅភូមិកោះពីមរៀងឃុំកោះជ័យស្រុកពីមចោខេតប្រិវែងអង្គភាព सीमा បានរកឃើញនូវសំណង់គ្រាប់បន្ទានផ្ទុះ នឹងមានចេញពីនេវីដែលបានបាញ់លិចបានចំនួនសរុប21556គ្រាប់និងបំដែងនេវីទម្ងន់221804គីឡូក្រាមឆ្លៀកក្នុងឱកាសនោះដែរអៃដាមហេងរតនាបានថ្លែងថាការបោះសម្អាតសំណល់យុទ្ធភណ្ឌសង្គ្រាមនឹងនេវីលិចបាត់ដន្លេមានសារៈសំខាន់ក្នុងការពង្រឹងសន្តិសុខជាតិសុខសវត្ថិភាពការដឹកជញ្ជូនផ្លូវទឹកនិងសុខសវត្ថិភាពប្រជាពលរដ្ឋតាមដងតន្លេដែលជាកត្តាចូលរួមដល់ការអភិវឌ្ឍប្រទេសជាតិផងដែរប្រសិនបើតាមផ្លូវទឹក តាមដងទន្លេមិនមានក្របយុទ្ធភ័ណ្ឌមិនតាន់ផ្ទុះក្រំទឹកបាតទន្លេនឹងមានសវត្ថភាពក្នុងប្រទេសយើងនឹងមាននាវាទេសចរអន្តរជាតិធំធំនឹងនាំទៅនៅទេសចរចូលមកប្រទេសកម្ពុជាតាមដងទន្លេនឹងការដកជញ្ជូនផងដែរទុនតឹមនឹងនេះសម្ណល់យុទ្ធភ័ណ្ឌនឹងមកបណៃនាវាលិចនៅបាតទន្លេអាចប្រើប្រាស់សម្រាប់ដាក់តាំងបង្ហាញពីសម្ណល់យុទ្ធសង្គ្រាមនៅកម្ពុជាផងដែរ គូបញ្ជាជូនថាវេទិកានេះធ្វើឡើងដើម្បីស្ដាប់កង្វល់សំណូមពរនិងដំណោះស្រាយជូនប្រជាពលរដ្ឋក្នុងមូលដ្ឋានក៏ដូចជាផ្សព្វផ្សាយការបម្រើប្រតិបត្តិការបោសសម្អាតក្នុងក្របយុត្តភណ្ឌមិនទាន់ផ្ទុះក្នុងស្រុកនីវលិចនៅបាត់ដន្លេនៅពីទីតាំងបន្ទែមទៀតគឺនៅក្នុងភូមិសាសខុមប្រៃសម្បួរនិងនៅឃុំកោះរកាស្រុកពីមចោខេត្តព្រៃវែង មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education